សូមគោរពនឹងជម្រាបសួរទូតរតនសិង្គជនដែលកំពុងតាមដានទេសនាការផ្សាយរបស់ទូតទូរស័ព្ទជាតិកម្ពុជាជាទីគោរពនឹងជាទីមេត្រីជាបន្តសូមអញ្ជើញទូតរតនសិង្គជនតាមដានទេសនាព័ត៌មានអន្តរជាតិដែលជាដបងនេះដែរសូមជូននូវមេតិការព័ត៌មានសំខាន់សំខាន់ជាមុនសិន។លោកពីដូដូអញ្ជើញសំផោតរົດភ្លើងលបឿនរឿនដំបងនៅអាស៊ីអាគ្នេគ្រប់ត្រដល់ចិននិងដាក់ឈ្មោះថាវូ។ សកម្មភាពស្វែងរកមនុស្សដែលកប់នៅក្រោមកំណត់បាក់បែកបន្តពីដំโบព្រះវិហារមិចទុចរលុំអំឡុងពេលពិធីបូជានិងក្រុមហ៊ុនរករករាយមួយចំនួនបានផ្លាស់ប្តូររបៀបនៃការប្រើប្រាស់អិនធឺណិតហ្វោស៊ីលដោយសារតែសម្ពីតពីអតីតជន ប្រទេសតាសិកម្មជាជនជាទីគោរពប្រធានាធិបតីអង់គូណេស៊ីលោកជូកូវីដ៉ូបានអញ្ជើញបើកដំណើរការជាផ្លូវការផ្លូវរថភ្លើងល្បឿនលឿនដំបងគេនៅអាស៊ីអាគ្នេយ៍ដែលបានចាប់ផ្ដើមដោយប្រតិបត្តិការព្រឹត្តិកម្មរបស់ខ្លួនជាផ្លូវការនៅថ្ងៃចន្ទនេះផ្លូវរថភ្លើងល្បឿនលឿនគឺជាគម្រោងដ៏សំខាន់មួយក្រោមគម្រិតឧបដម្ភហេដ្ឋារចនាសម្ព័ន្ធខ្សែក្រវ៉ាត់ នឹងផ្លូវរបស់ប្រទេសចិនដែលនឹងកាត់បន្ថយពេលវេលាធ្វើដំណើររវាងទីក្រុងចំនួន2ពី3ម៉ោងងារពេលបច្ចុប្បន្នមកត្រឹមប្រហែល40នាទីតទៅខាងនេះចាប់ពីពេលនេះតទៅគម្រងនេះនឹងត្រូវបានហុំពត់ដោយការពជាពេលនិងការចំណាយការឡើងហើយអ្នកសង្កេតការណ៍មួយចំនួនសង្ស័យពីធំអត្ថប្រយោជន៍ប្រតិកម្មរបស់វាផងដែរលោកប្រធានអ្នកថបដីវិរដោកបានសម្ពោធផ្លូវថ្មីប្រវែង142.3គីឡូម៉ែត្រ មុនពេលវិចាប់ដាមប្រតិបត្តិការព្រតិកម្មនឹងបន្ទាប់ពីក្រសួងដឹកជញ្ជូនបានចេញអាញ្ញាប័ណ្ណកាលពីថ្ងៃអតីតពាក្យតពជាប់ទីក្រុងសាគតាជាមួយនឹងខេត្តបានដុងដែលជារដ្ឋធានីដែលមានប្រជាជនរស់នៅច្រើនក្នុងខេត្តវេស Java ឬជវីខាងលិចនៅក្នុងសន្តរកថាបោករបស់លោកវិដដូលោកបានដាក់ឈ្មោះជាផ្លូវការរុះភ្លើងលបឿនលឿនដំងគែរបស់ប្រទេសឥណ្ឌូនេស៊ី នឹងលឿនបំផុតនៅអាស៊ីអេក ਨੇ ដែលមានល្បឿនរហូតដល់ទៅ350គីឡូម៉ែត្រក្នុងមួយម៉ោងនឹងដាក់ឈ្មោះ Havu មកពីពាក្យថា Watu Helmet Operasi Optimum System Handle ជាភាសាឥណ្ឌូនេស៊ីដែលមានអត្ថន័យថាសន្សំសំចិត្តពេលវេលានិងជាប្រព័ន្ធប្រតិបត្តិការល្អបំផុតដែលអាចជឿទុកចិត្តបាន រីឯដំបូលព្រះវិហារនៅភ ieck ខាងជើងប្រទេសមិចសិកបានបាក់រលំអមឡងពេលពិធីបន់សាសនាមួយកាលពីថ្ងៃអាទិត្យដោយបានធ្វើឲ្យជាប់កៀងក្រុមអាចារ្យប៊ីសបជាច្រាសអ្នកនៅក្រុមកំណត់បបបៃនោះក្រុមមន្ត្រីបាននិយាយថាមនុស្សប្រហែល30នាក់ត្រូវបានជាជឿថាជាប់នៅក្នុងព្រះវិហារ Santa Cruz ក្នុងទីក្រុងឆ្នេរសមុទ្រឈូងសមុទ្រ Ciudad Madero ជាប់នៅទីក្រុងកំពង់ផែ Tam Pico តាមរយៈវីដេអូដែលថតបានភ្លាមៗបន្ទាប់ពីបានបាក់ស្រុតបង្ហាញពីសំណង់បេតុងនិងអັດបានដួលរលំដោយផ្នែកខ្លះនៃដំបូលបានធ្លាក់ចុះស្ទើរតែដាល់ដីផងដែរដំបូលតំណងជាសំងពីបេតុងចាក់ហើយត្រូវបានគេមើលឃើញថាកំពុងត្រូវបានស្រុតនៅផ្នែកខ្លះនៃព្រះវិហារស្ថានភាពនេះគឺវាបានបន្សល់ទុកនៅជីវាលលំហមួយសម្រាប់អ្នកនៅរស់រានមានជីវិត ក្រុមអាចារ្យប៊ីសបនៅក្នុងភូមិភៀករូមាំងកាតូលិកនៅទីក្រុង تام ភីកូបាននិយាយថាដំបូលបាក់រုံខាងក្នុងคณะដែលមានអ្នកគ្រប់សាសនាកំពុងធ្វើការអធិដ្ឋានរួមគ្នាចំដានពូលីរ៉ាត់តាមូលីប៉ាសបាននិយាយថាមុនពេលកើតហេតុមានមនុស្សប្រហែល100នាក់នៅក្នុងព្រះវិហារនៅពេលនោះហើយមនុស្សប្រហែល30នាក់ត្រូវបានគេជាឋាននៅតែជាប់គាំងនៅក្នុងរដដែល ទៀតទៅចាប់អារម្មណ៍ព័ត៌មានជាបន្តទៅទីនេះដែរគឺអ្នករុករករាយមួយចំនួនកំពុងតែធ្វើការផ្លាស់ប្ដូររបៀបរុករករាយដើម្បីកាត់បន្ថយការប្រើប្រាស់ប្រេងអន្តរៈហ្វូស៊ីលនៅក្នុងការទីងយកនិងចម្រាញ់រាយដោយមួយផ្នែកគឺដោយសារតែសម្ពីត២អ ઠવા ជ្ជននៅខាងក្រោមដែលចង់បានខ្សែសង្វាក់គុតគង្គដែលមាននិរន្តរភាពបន្ថែមទៀត Luckwell Indonesia ដែលជាក្រុមហ៊ុនបត់សម្ពន្ធរបស់ក្រុមហ៊ុនរុករាយសកល Well International បានដំណើរការរោងចក្រចំរាញ់របស់ខ្លួននៅសូរូវ៉ាកូភូមិខាងត្បូងសាឡាវ៉េស៊ីទាំងស្រុងពីវិរិយាកាសិនី Luckwell និយាយថាវាអាចកាត់បន្ថយការបំភាយកាបូនឧស្ម័នរបស់ខ្លួនបានជាង1កដកសញ្ញា115លានតោននៃកាបោនឌីអុកស៊ីតដែលស្មើនឹង1ឆ្នាំបើប្រៀបធៀបទៅនឹងការប្រះប្រាស់ប្រេងម៉ាស៊ូត លោក Bel អះអាងថាខ្លួនបានកាត់បន្ថយការបំភាយឧស្ម័នផ្ទះកញ្ចក់របស់ខ្លួន71.5ចាប់ពីឆ្នាំ2017មកដោយសារតែតម្រូវការសំភារៈដែលត្រូវការសម្រាប់អគុយបន្ទះស្រោពនឺព្រះអាទិត្យនិងសមាជិកធិរំខាន់សំខាន់ផ្សេងទៀតសម្រាប់កាត់បន្ថយការបំភាយឧស្ម័នសកលកានឡើងការបំភាយកាបូនដោយអ្នករករកដែរនិងអ្នកចម្រាញ់និងកានឡើងដោយគណលូត្រាតែក្រុមហ៊ុនធ្វើការយ៉ាងសកម្មដើម្បីចារ៉ុនឌីកាបូណៃ យោងតាមក្រុមហ៊ុនប្រឹក្សាសកល McKinsey & Company បានឲ្យដឹងថាប្រតិបត្តិការរកលុយរកដែរមានចំនួន4%ទៅ7%នៃ GDP ឧស្ម័នផ្ទះកញ្ចក់សកលញៀនទៅចាក់អារម្មណ៍ pandemia ជាបន្តទៅទីនេះដែរគឺក្រសួងសុខាភិបាលបាននិយាយថាអគីភ័យដល់ធំមួយ បានកើតឡើងនៅព្រឹកថ្ងៃច័ន្ទនេះនៅទីស្នាក់ការប៉ូលីសនៅ PA 3ប្រទេសអេស៊ីបដោយបានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់38អ្នករងរបួសយោងតាមប្រសាសន៍លោក Hossam Abdel Gafaa អ្នកនាំពាក្យក្រសួងសុខាភិបាលបានឲ្យដឹងថាអគីភ័យបានឆាបឆេះទីស្នាក់ការប៉ូលីសជីច្រើនជាន់នៅក្នុងខេត Suez Canal នៃ Ismailia លោកបាននិយាយថាអ្នករបួស12អ្នកត្រូវបានគេព្យាបាលនៅកន្លែងនោះ គ <t> ណៈមនុស្ស26អ្នកផ្សេងទៀតត្រូវបានគេបញ្ជូនទៅកាន់បន្ទទី8ប៉ុន្តែមនុស្ស2អ្នកទៀតគឺស្ថិតនៅក្នុងសហភាពពិបាកនៅក្នុងការដកដង្ហើមលោកបានបន្តថាអ្នករងរបួស7អ្នកត្រូវបានព្យាបាលនឹងបានចេញពីបន្ទទី8ផងដែរភ្លាមៗនោះគេបានបន្តដឹកច្បាស់ថាតតើមមានប៉ូលីសប្រមាណអ្នកនៅក្នុងអគារអមឡុងពេលភ្លើងឆាប់ឆេះដោយបានបំផ្លាញអគារយ៉ាងដំណំនេះឡើយនេះបើយោងតាមប្រព័ន្ធផ្សព្វផ្សាយនៅក្នុងស្រុក គបិតបញ្ចោពនដំណមានអន្តរជាតិចុងក្រ ாய் គេនីដាគឺដំបូននៃព្រះវិហារមួយបានដួលរលំនៅភៀកខាងជើងប្រទេសមិចស៊ិកអំឡុងពេលពិធីបុណ្យមួយកាលពីថ្ងៃអាទិត្យដោយបានសម្លាប់មនុស្សយ៉ាងហោចណាស់9នាក់និងរបួសប្រហែល50នាក់គណៈដាយក្រុមអ្នករុករកបានធ្វើអង្កេតលើហេតុការណ៍រលំនេះនៅពេលយប់ដើម្បីស្វែងរកអ្នកនៅរស់រាននិងអ្នកដែលរងគ្រោះផ្សេងផ្សេងទៀតផង ក្រមមន្ត្រីបាននិយាយថាលោកគ្រូអាចារ្យប្រហែល30នាក់ត្រូវបានគេជាថាបានជាប់គាំងនៅក្នុងគំនរបាក់បែកនៅពេលដែលដំរីរូងខាងក្នុងបានបាក់ស្រុតចុះក្រុមអ្នករុករកបានវៀរទៅខាងក្រៅដំ বোল ហើយមន្ត្រីបាននាំយកសាសនាមកជួយស្វែងរកអ្នករៀនមានជីវិតផងដែរពូលីសរដ្ឋធម្មលីបាបាននិយាយថាមនុស្សប្រហែល100នាក់គឺស្ថិតនៅក្នុងព្រះវិហារក្រោយហេតុការណ៍ដួលរលំ ចំណាយការិយាល័យអ្នកណំពាកសន្តិសុខរដ្ឋបាននិយាយការពីល្ងាចថ្ងៃអាទិត្យថាមនុស្សប្រពួនអ្នកត្រូវបានគេបញ្ជាក់ថាស្លាប់ដោយសារតែថ្មសង្កត់ខ្លាំងប៉ូលីសរដ្ឋបានបន្ថែមទៀតថាអង្គភាពនៃឆ្មាំជាតិប៉ូលីសរដ្ឋនិងការិយាល័យកាងារស៊ីវលរដ្ឋនិងកាកបាតក្រហមបានចូលរួមនឹងក្នុងប្រតិបត្តិការនេះដែរក្រុមប្រឹក្សាអាចារ្យប៊ីសបមិចស៊ិកបានចេញសេចក្តីថ្លែងការណ៍មួយដោយនិយាយថា យើងចូលរួមនៅក្នុងការអធិដ្ឋានចំពោះការបាត់បង់ជីវិតមនុស្សក្នុងសෞធនិតកម្មនិងអ្នកដែលរងរបួសទាំងអស់ទ ੁਰ ដ្ឋាសិកជនជាទីគោរពប៉ាដូមេនជាតិនិងអន្តរជាតិដែលទ ੁਰ ដ្ឋាសិកជនបានតាមដានទេសនានៅពេលនេះចាប់តាមប៉ុណ្ណេះសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅសັບការចំណាយពេលនៅក្នុងការតាមដានទេសនារបស់អស់លោកអ្នកនៅពេលនេះដែរខ្ញុំបាទរួមជាមួយនឹងក្រុមកាញនេះសូមអរគុណសូមគោរពលា